ចាសូមស្វាគមន៍ប្រិមត្តទូរទស្សនិកជនសម្រាប់នៅវគ្គនេះគឺជាវគ្គនៃកិច្ចសម្ភាសភ្ញៀវនៅក្នុងថ្ងៃនេះភ្ញៀវរបស់យើងនោះគឺលោកឡាត់សូយចាលោកគឺជាមន្ត្រីសម្របសម្រួលកម្មវិធីអភិវឌ្ឍទេពកោសល្យកុមារនិងអក្សរកម្មរបស់មជ្ឈមណ្ឌលសេវាសង្គមអ៊ីវ៉ាចាឲ្យប្រធានបទនោះគឺតាក់ទងទៅនឹងសារៈសំខាន់នៃការលេងជាមួយនឹងកូនរបស់លោកអ្នកចាឲ្យឥឡូវនេះភ្ញៀវរបស់យើងបានមកដល់ហើយចាសូមជម្រាបសួរលោកឡាត់សូយចានៅក្នុងថ្ងៃនេះពីកម្មវិធីយើងខុសប្លែកពីសពម្ដងដោយយើងតាក់ទងទៅនឹងកិច្ចសម្ភាសរបស់យើងគឺតាក់ទងទៅនឹងការលេងជាមួយនឹងកូនរបស់អ្នកម្ដាយនិងលោកឪពុកគ្រប់រូបចាស់ហើយថាហេតុអ្វីបានជាការលេងជាមួយនឹងកូនរបស់ឪពុកម្ដាយមានសារៈសំខាន់ចាស់ហើយហេតុអ្វីទៅបានជាឪពុកម្ដាយនឹងត្រូវតែចំណាយពេលវេលាដើម្បីលេងជាមួយនឹងកូនរបស់ពួកគាត់បាទសូមអរគុណនៅសំណួរដ៏ល្អបាទជាដំបូងសូមគោរពជំរាបសួរដល់លោកស្រីទស្សនិកជនជាទីមេត្រីខ្ញុំបាទឈ្មោះឡាតសូយមកពីអង្គការមជ្ឈមណ្ឌលសេវាសង្គមអ៊ីវ៉ាដែលហៅកាត់ថា ESS ហើយខ្ញុំបាទជាមន្ត្រីសម្របសម្រួលកម្មវិធីអភិវឌ្ឍទេពកោសល្យកុមារហើយនិងកម្មវិធីអក្សរកម្មមុននឹងឆ្លើយតបទៅនឹងសំណួរដែលបានលើកឡើងថាតើហេតុអ្វីបានជាឪពុកម្ដាយចាំបាច់ចំណាយពេលវេលាផ្ទាល់ខ្លួនលេងជាមួយនឹងកុមារបាទខ្ញុំសូមរំលឹកបន្តិចថាឪពុកម្ដាយគឺជាមនុស្សដំបូងបំផុតដែលរស់នៅចិត្តបង្កាយនឹងកុមារតាំងពីកុមារប្រសូតចេញមកពីផ្ទៃបាទហើយឪពុកម្ដាយនេះឯងគឺជាគ្រូទី1ដែលបង្រៀនកុមារឲ្យចេះនិយាយឲ្យចេះប្រស្រ័យទាក់ទងបាទដោយប្រើពាក្យពេចន៍ទន់ភ្លន់ផ្អែមល្ហែមប្រកបដោយសេចក្តីស្រឡាញ់ហើយនឹងមានអត្ថន័យហើយចំណែកឯកុមារវិញជាចរិតធម្មជាតិឬក៏ជាចំណងចំណូលចិត្តធម្មជាតិរបស់គាត់គឺគាត់ចូលចិត្តអ្វីដែលសប្បាយចូលចិត្តអ្វីដែលកំ pl ែងគាត់អត់សូវចូលចិត្តភាពមូម៉ៅឬក៏ភាពធុញទ្រាន់នោះទេបាទហើយមួយវិញទៀតកុមារគាត់នឹងចងចាំនៅអ្វីដែលឪពុកម្ដាយបានផ្ដល់ឲ្យគាត់ដូចជាការយកចិត្តទុកដាក់ហើយនឹងឱកាសដ៏រីករាយដែលឪពុកម្ដាយផ្ដល់ឲ្យអញ្ចឹងផ្សារភ្ជាប់ទៅនឹងចំណុចទាំងនេះយើងឃើញថាជាចំណុចរួមការលេងគឺមានសារៈសំខាន់ខ្លាំងបាទជាមួយនឹងកុមារពីព្រោះការលេងនឹងឯងបានជួយជំរុញឬក៏បង្កើនពីទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនបាទកាន់តែមានភាពស្អិតរមួតជាងមុនបាទហើយមួយវិញទៀតឪពុកម្ដាយឬក៏កុមារនឹងគាត់នឹងមានអារម្មណ៍កក់ក្ដៅនិងមានអារម្មណ៍សប្បាយរីករាយនៅពេលដែលគាត់បានលេងជាមួយគ្នាពីព្រោះអីជាធម្មតានៅពេលដែលឪពុកម្ដាយលេងជាមួយកូនឃើញកូនសើចឃើញកូនចេះនិយាយប៉ាម៉ាក់ពេលហ្នឹងគាត់ចាប់ផ្ដើមមានអារម្មណ៍ថាអូគាត់មានមោទនភាពមែនទែនថាអូកូនខ្ញុំមិនក៏ឆ្លាតយ៉ាងនេះបាទមានចុះបកែគាត់សប្បាយចិត្តមែនទែនបាទចុះសម្រាប់ពុកម្ដាយវិញគាត់ទទួលបានផលប្រយោជន៍អីពីការលេងជាមួយនឹងកុមារហ្នឹងបាទតាមរយៈសម្ដីរបស់អ្នកចិត្តសាស្ត្របាទអ្នកជំនាញការគាត់បានលើកឡើងថាវាជាដំណាក់កាលដែលឪពុកម្ដាយបាទចូលខ្លួនទៅនឹងពិភពរបស់កុមារពីព្រោះការលេងជាមួយកុមារឪពុកម្ដាយចាំបាច់ត្រូវប្រើពាក្យពេចន៍កុមារមានន័យថាគាត់ប្រើសម្ដីងាយគាត់ប្រើពាក្យពេចន៍ងាយស្រួលយល់ហើយប្រើខ្លីៗដើម្បីឲ្យកុមារងាយស្រួលយល់ហើយមួយវិញទៀតឪពុកម្ដាយគាត់អាចយល់ពីអារម្មណ៍របស់កុមារថាថ្ងៃហ្នឹងកូនរបស់គាត់មានអារម្មណ៍បែបណាបាទហើយមួយវិញទៀតឪពុកម្ដាយក៏គាត់អាចយល់ពីចំណងចំណូលចិត្តរបស់កូនថាកូនរបស់គាត់ចូលចិត្តអីហើយឪពុកម្ដាយក៏អាចដឹងពីចរិតលក្ខណៈរបស់កូនថាកូនរបស់គាត់ជាមនុស្សឆាប់ខឹងឆេវឆាវជាមនុស្សកាចឬក៏ជាមនុស្សយ៉ាងម៉េចបាទហើយអ្វីដែលសំខាន់មួយទៀតឪពុកម្ដាយគាត់អាចកត់សម្គាល់ពីភាពខាវ័យឆ្លាតឬក៏ទេពកោសល្យរបស់កុមារព្រោះពេលខ្លះយើងដឹងថាកុមារគាត់អត់អាចមានជំនាញដូចគ្នាបានទេកុមារ10នាក់គឺស្ទើរតែមានជំនាញគាត់ចេះបកកាយខាងច្រៀងខាងរាំអីជាដើមបាទចុះកូនវិញគាត់ទទួលបានផលប្រយោជន៍អីពីការលេងជាមួយនឹងឪពុកម្ដាយហ្នឹងអញ្ចឹងជាដំបូងកូនគាត់នឹងយល់ឃើញថាឪពុកម្ដាយរបស់គាត់បានផ្ដល់ក្តីស្រឡាញ់ដ៏ពិតប្រាកដទៅដល់ពួកគាត់ព្រោះនៅពេលដែលការលេងហ្នឹងគឺមានការតំណែងគ្នាមានការចាប់ដៃបាទការថើបអោបជាដើមអញ្ចឹងគាត់នឹងមានអារម្មណ៍ថាគាត់មានភាពកក់ក្ដៅហើយឪពុកម្ដាយពិតជាស្រឡាញ់គាត់មែនទែនចា៎ហើយបន្ថែមពីនឹងទៀតឪពុកម្ដាយគាត់អាចកុមារគាត់នឹងមានការកោននៅចំណេះដឹងថ្មីតាមរយៈការបង្រៀនរបស់ឪពុកម្ដាយដូចជានៅពេលដែលឃើញសត្វដើរមកឪពុកម្ដាយអាចចង្អុលបង្ហាញសត្វហ្នឹងទៅកាន់កូនហើយសួរកូនថាអូកូនជួយប្រាប់ប៉ាឬក៏ប្រាប់ម៉ាក់មើលថា
សត្វហ្នឹងគេហៅសត្វអីគេពេលហ្នឹងកូនអាចឆ្លើយឲ្យឪពុកម្ដាយជាអ្នកកែតម្រូវឬក៏ឪពុកម្ដាយអាចលើកវត្ថុមួយឡើងបាទចឹងអូលប្រាប់កូនថាកូនជួយប្រាប់ប៉ាម៉ាក់អាហ្នឹងគេហៅអីគេបាទពេលហ្នឹងកូនអាចឆ្លើយតបទៅកាន់ប៉ាម៉ាក់ទោះបីជាពេលខ្លះកូនគាត់អាចឆ្លើយត្រូវទេប៉ុន្តែប៉ាម៉ាក់គាត់អាចកែតម្រូវនៅពាក្យពេចន៍ហ្នឹងបានបាទហើយមួយទៀតសារៈសំខាន់បន្ថែមហ្នឹងកូនគាត់អាចមានជំនាញក្នុងការប្រស្រ័យទាក់ទងព្រោះគាត់ធ្លាប់លេងជាមួយឪពុកម្ដាយរបស់គាត់បាទពេលហ្នឹងគាត់អាចទៅលេងជាមួយមិត្តភ័ក្តិគាត់បានហើយគាត់អាចចេះនិយាយទៅកាន់មិត្តភ័ក្តិគាត់អាចចេះរកអានជាមួយមិត្តភ័ក្តិរបស់គាត់បាទហើយអ្វីដែលសំខាន់ជាងនឹងទៀតយើងឃើញថាកុមារគាត់នឹងអភិវឌ្ឍនៅចិត្តរបស់គាត់នឹងអាចជាមនុស្សដែលចេះរៀបចំផែនការឬក៏ជាមនុស្សដែលចេះទប់អារម្មណ៍បាទឬក៏ភាពឆេវឆាវរបស់គាត់ជាឧទាហរណ៍ថានៅពេលដែលយើងឲ្យកុមារលេងរបស់របរសង់ជារូបផ្ទះអីចឹងណាបាទបលុកបៃឡអញ្ចឹងពេលខ្លះវាបាទឬក៏តុក្កតាអីចាស់ឡានអីទុយអញ្ចឹងចាពេលហ្នឹងគាត់សាងសង់អីចឹងណាពេលខ្លះវាអត់ល្អទេអញ្ចឹងគាត់ព្យាយាមកុមារហ្នឹងចេះព្យាយាមអញ្ចឹងគាត់ចេះរៀបចំផែនការដល់ពេលយូរទៅទម្លាប់ឲ្យពួកគាត់ហ្នឹងពេលគាត់ធំឡើងគាត់ចេះច្នៃប្រឌិតបាទហើយគាត់ចេះអត់ធ្មត់ទៀតអូតែកាលណាគាត់ចេះអត់ធ្មត់ពេលហ្នឹងគាត់មានការខិតខំប្រឹងប្រែងហើយបាទអញ្ចឹងខ្ញុំសូមឆ្លើយប៉ុណ្ណឹងចាអញ្ចឹងតាក់ទងទៅនឹងសំណួរមួយទៀតបងចង់សួរថាតើហេតុអីបានជាពុកម្ដាយហ្នឹងគាត់ត្រូវតែមានវិធីបែបណាដើម្បីលេងជាមួយនឹងកូនរបស់ពួកគាត់ដើម្បីកុំឲ្យកូនគាត់ហ្នឹងគិតថាស្មើគ្នាស្មើគ្នាដូចថាយើងជាមិត្តភក្តិឬក៏អីចឹងយើងមានវិធីលេងជាមួយគាត់បែបម៉េចបែបគាត់កុំឲ្យគាត់គិតថាយើងជាមនុស្សស្មើមួយគាត់អញ្ចឹងបាទសូមអរគុណនៅសំណួរដ៏ល្អជាទស្សនៈទូទៅឬក៏ទេសនៈពីមុនមកជាពិសេសនៅតាមជនបទសុខស្រែគាត់យល់ឃើញថាការលេងជាមួយកូនច្រើនពេកអត់ល្អទេព្រោះគាត់គិតថាការលេងជាមួយកូនច្រើនពេកធ្វើឲ្យកូនបានដៃបានចិត្តបាទធ្វើអ្វីតាមអំពើចិត្តហើយកូននឹងខ្លាចជាមនុស្សម្នាក់ឆ្លើយតែពិតទៅទេសនៈបែបនេះយើងគួរតែលើកយកមកពិភាក្សាហើយពិចារណាទាំងអស់គ្នាថាតើហេតុអីបានជាកូនគាត់ខ្លាចជាមនុស្សឆ្លើយឬក៏ជាមនុស្សបានដៃបែបហ្នឹងអញ្ចឹងជាទូទៅយើងគិតទៅដល់ការលេងជាមួយកុមារយើងនឹកទៅដល់ដែនកំណត់មានន័យថាយើងត្រូវមានដែនកំណត់ក្នុងការលេងជាមួយកុមារនៅពេលដែលយើងឃើញកុមារគាត់ចេះជេរតែយើងត្រូវធ្វើម៉េចតែគាត់ចេះមកពីណាអញ្ចឹងយើងអប់រំគាត់កុំឲ្យប្រើពាក្យជេរនឹងមិនល្អឬក៏ពាក្យអសុរោះហ្នឹងបាទឬក៏គាត់ប្រើអាកប្បកិរិយាមិនសូវសមរម្យដូចជាផ្ទះក្បាលបាទផ្ទះក្បាលទៅមាត់បាទលេងដូចវាថាមនុស្សដែលធំជាងគាត់លេងបោចសក់ឬក៏លេងទាញក្បាលឬក៏កំហកឲ្យអញ្ចឹងបាទចាបាទអញ្ចឹងគឺស្ដាប់ទៅវាជាអាកប្បកិរិយាដែលអត់សូវសមរម្យអញ្ចឹងឪពុកម្ដាយគួរតែបង្រៀនកូនពីវិធីបែបហ្នឹងអញ្ចឹងទៅពេលដែលគាត់និយាយមិនល្អអញ្ចឹងឪពុកម្ដាយអាចកែតម្រូវពាក្យពេចន៍របស់គាត់នឹងបានហើយមួយទៀតឪពុកម្ដាយត្រូវបង្រៀនកូនឲ្យចេះទទួលខុសត្រូវមានន័យថានៅពេលដែលគាត់និយាយពាក្យខុសឬក៏វាយក្បាលឪពុកម្ដាយឬក៏ជេរហ្នឹងឲ្យកូនចេះទទួលខុសត្រូវយ៉ាងម៉េចឲ្យកូនគាត់ហ្នឹងចេះប្រើពាក្យសុំទោសបាទសុំទោសឬក៏គាត់សន្យាថាលើកក្រោយគាត់នឹងលែងប្រើពាក្យពេចន៍នឹងទៀតហើយបាទអញ្ចឹងការធ្វើបែបហ្នឹងយើងបង្រៀនឲ្យកុមារហ្នឹងគាត់ចេះមានការទទួលខុសត្រូវចាហើយមួយទៀតតើយើងត្រូវលេងជាមួយនឹងកុមារនៅអ្វីខ្លះហើយពេលវេលាបែបណាដែលយើងត្រូវលេងជាមួយគាត់បានបាទសូមអរគុណនៅសំណួរតើយើងគួរតែលេងជាមួយនឹងកុមារនឹងអីខ្លះហើយពេលវេលាណាមួយចាពេលខ្លះឪពុកម្ដាយកប់យោបល់មិនដឹងថាក្រៅពីការអោបថើបជាមួយនឹងកុមារហ្នឹងពួកគាត់ត្រូវលេងអីបន្ថែមទៀតប៉ុន្តែឪពុកម្ដាយគួរតែស្វែងយល់ថាតើកុមារគាត់ជាមនុស្សប្រភេទណាយើងដឹងថាកុមារគាត់ជាមនុស្សដែលចូលចិត្តលេងរបស់របរថ្មីប្លែកបាទជាមនុស្សដែលចូលចិត្តលេងជាមួយនឹងឪពុកម្ដាយជាមនុស្សដែលចូលចិត្តដើរបាទចូលចិត្តពេលខ្លះយើងនៅតែយើងនេះពេលគាត់កាន់ដៃយើងនំគាត់ដើរព្រោះកន្លែងនេះវាសុបាយអញ្ចឹងកាលណាឪពុកម្ដាយមើលឃើញចំណុចទាំងអស់ហ្នឹងហើយគាត់អាចវិភាគហើយថាតើកូននឹងចេះអីចង់បានអីអញ្ចឹងឪពុកម្ដាយអាចនាំពួកគាត់ដើរកាន់ដៃគាត់ដើរមើលនេះមើលនោះហើយចង្អុលប្រាប់គាត់ថានេះស្អីគេឬក៏យើងប្រាប់គាត់នេះសត្វមន់គេហៅមន់យ៉ាងម៉េចអីចឹងណានេះឆ្កែនេះឆ្មាអញ្ចឹងទៅក៏អាចចេះប្រើពាក្យហ្នឹងហើយមួយទៀតជាធម្មតាដូចជាកុមារដែលស្ថិតនៅក្រោមអាយុ3ឆ្នាំហ្នឹងគឺពុកម្ដាយគាត់អាចទិញដូចជាกระดาษផាត់ពណ៌បាទទិញ color ហ្នឹងឲ្យកូនគាត់ចេះផាត់ពណ៌ស្គាល់ពណ៌អីផ្សេងឬក៏យើងលើកឡើងអំបញ្ញមិញហ្នឹងដូចជាបៃលុកបៃឡបាទឬក៏
រូបគុំគ្នាហ្នឹងជាឡានជាតុក្កតាអីផ្សេងៗហ្នឹងឲ្យគាត់ចេះគុំហ្នឹងបាទហើយមួយទៀតពេលខ្លះយើងអាចនៅជាមួយនឹងកុមារហើយនិទានរឿងគាត់ស្ដាប់ឬក៏និយាយរឿងគាត់ស្ដាប់បាទហើយពេលខ្លះទៀតយើងអាចនាំកុមារនឹងស្ដាប់ចម្រៀងបាទឲ្យគាត់ចេះស្ដាប់ចម្រៀងព្រោះការស្ដាប់ចម្រៀងហ្នឹងគឺអាចធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់ទោះបីគាត់អត់ចេះស្ដាប់ពាក្យប៉ុន្តែគាត់តាមរយៈភ្លេងគាត់អាចមានអារម្មណ៍ថាបែបជារូបភាពចាគាត់ចូលចិត្តបែបហ្នឹងឬក៏មើលភាពយន្តបាទខ្សែភាពយន្តតុក្កតាដែលគេអាសាប្រចាំពិសេសពេលថ្ងៃពេលកុមារហ្នឹងមកពេលរៀនអីហើយអញ្ចឹងចាតុក្កតាអីអញ្ចឹងទៅបាទហើយមួយទៀតទៅទៅនឹងពេលវេលាថាគួរតែនាំគាត់លេងពេលណាយើងទៅធម្មតាយើងក៏ទៅធ្វើការមានថាយើងក៏រវល់ហើយពេលខ្លះកុមារក៏ត្រូវការសម្រាប់ដែរមិនមែនមានន័យថា24ម៉ោងកុមារគាត់ត្រូវការលេងទាំងអស់ហ្នឹងទេអត់ទេគាត់ត្រូវការសម្រាប់ច្រើនជាពិសេសកុមារទូចអាយុ1ខួប2ខួបអីហ្នឹងគាត់ត្រូវការសម្រាប់ច្រើនអញ្ចឹងឪពុកម្ដាយគួរជ្រើសរើសពេលវេលាឧទាហរណ៍ថាពេលមុនគេងតើកុមារគួរធ្វើអីអាចមើលសភៅរឿងឬក៏ឪពុកម្ដាយនិទានរឿងគាត់ស្ដាប់ពេលថ្ងៃត្រង់អរគុណបងអូនដែលសារតែពេលវេលាយើងដល់ទីបញ្ចប់ហើយនៅសន្យាថាយើងនឹងជួបសម្ភាសជាមួយបងអូនដល់ទៀតនៅឱកាសក្រោយចាតាក់ទងទៅនឹងរឿងការលេងជាមួយនឹងកុមាររបស់ឪពុកម្ដាយចាអរគុណបងអូនចាដែលបានចូលរួមចាប់ដល់នៅកិច្ចសម្ភាសហើយប្រិយមិត្តទូតទស្សនិកជនជាទីមេត្រីដោយសារតែពេលវេលាយើងដល់ទីបញ្ចប់នោះនាងខ្ញុំនឹងភ្ញៀវដែលបានចូលរួមនៅក្នុងកម្មវិធីនេះក៏សូមអរគុណនិងសូមជម្រាបលាកម្មវិធីនេះមានមោទនភាពនាំមកជូនលោកអ្នកដោយកាមេរ៉ាសវត្ថិភាពតាំងនៅកន្លែងងងឹតចាប់រូបភាពបានច្បាស់ល្អវ៉ាតាឈីទំនាក់ទំនង092 866 Cellcard គឺជាក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជា EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជា Infinity Insurance